យើងត្រូវតែຮູ້ដោយមានមហិច្ឆតា ការដែលយើងរកនៅដោយមានមហិច្ឆតាការធ្វើការការធ្វើអ្វីដោយមានមហិច្ឆតាវាអាចបានន័យថាយើងល وب លន់ទេការល وب លន់មិនមែនជាមហិច្ឆតាការល وب លន់គឺជាការចង់បានគ្មានដែនកំណត់មិនចេះស្គបស្កល់ល្អាងនៃចិត្តនឹងគឺធ្លោះធ្លាយដាក់មិនចេះឆ្អែតទេធ្វើការញាល់ត្រើកចង់បានផលបើមិនបានផលនឹងក៏ហល់ក ਹਾ យដូចមិនលក់បកម្ល៉េះហើយជួនកាលទៅបំពេញអ្នកដតីដើម្បីបានផលជួនកាលបំផ្លាញខ្លួនឯងដើម្បីបានផលបានផលមកកាន់តែល وب លន់មិនចេះស្គបស្កល់អាហ្នឹងគេហៅថាចិត្តល وب លន់ ຈັດល្បົບលុនបែបហ្នឹងគេហៅថាចិត្តលងងក្លៅប៉ុន្តែការដែលយើងមានមហិច្ឆតាបានន័យថាជាការចង់បានធំមានដែនកំណត់ច្បាស់លាស់ជាក់លាក់យើងមិនមែនធ្វើដើម្បីតែចិញ្ចឹមក្រពះរបស់យើងយើងមិនមែនធ្វើដើម្បីត្រឹមតែគ្រួសាររបស់យើងប៉ុន្តែយើងធ្វើដើម្បីមនុស្សជាច្រើនឬក៏សង្គមជាតិឬក៏ផែនដីទាំងមូលធ្វើដើម្បីបានជាគុណប្រយោជន៍ដល់ធម៌ថេងយើងຮູ້មិនមែនត្រឹមតែអាហារបីពេលយើងធ្វើឲ្យសល់ទៅជួយដល់អ្នកដតីដែលទន់ខ្សោយគណៈពេលដែលយើងកំពុងតែមានលទ្ធិ ធ្វើឬក៏ឱកាសធ្វើមានមនុស្សជាច្រើននៅក្នុងសកលលោកហ្នឹងឬក៏នៅក្នុងសង្គមកំពុងតែលំបាកវេទនាឬក៏អត់តមានសមត្ថភាពឬក៏ពិការឬក៏កំពុងតែរងគ្រោះអញ្ចឹងបើសិនជាយើងខំធ្វើទៅបានផលច្រើនយើងអាចជួយសង្គ្រោះពួកគាត់បានយើងកើតមកនៅក្នុងโลกនេះណាមានមនុស្សមកប្រភេទកើតមកដើម្បីតខ្លួនឯងទេ C D ចុះសិចតែប៉ុណ្ណឹងដូចសัตว์ដេរាឆានអញ្ចឹងមានមនុស្សមកប្រភេទទៀតគាត់បានគិតហួសពីនឹងគឺគិតដល់គ្រួសាររបស់គាត់ការដែលគិតពីខ្លួនឯងនិងគ្រួសារក៏វានៅតែតូចដែរណាវានៅតែតូចដែរវាបានត្រឹមតែជាគ្រួសារនិយមវាលឹះពីអ អត្ត man និយមគឺបានត្រឹមតែជាគ្រួសារនិយមមានមនុស្សប្រភេទទៀតគឺថាគេជួយដល់សង្គមជាតិធ្វើអ្វីៗដើម្បីជួយដល់សង្គមជាតិដើម្បីបានជាប្រយោជន៍ដល់សង្គមជាតិសង្គមជាតិនឹងមានអ្នកណាសង្គមជាតិនឹងក៏មានយើងនៅក្នុងនឹងគ្រួសារយើងនៅក្នុងមិនតែវាហេតុទៅដល់មនុស្សជាច្រើនទៀតនៅក្នុងមនុស្សដែលរួមសង្គមឬក៏រួមផែនដីហើយបើសិនជាថាយើងមានមហិច្ឆតាធំធេងបំផុតទៀតនោះប្រកាងារខ្លះ បច្ចតារបស់យើងនេះអាចជួយដល់ផែនដីទាំងមូលបានយើងក៏ត្រូវតែបង្កើតមាជតាឲ្យបានធំដើម្បីជួយមុនឲ្យបានកាន់តែច្រើនយើងធ្វើឲ្យໄວមួយដែលអាចជួយមុនបានកាន់តែច្រើនយើងមានកម្លាំងជំរុញកាន់តែធំកម្លាំងជំរុញកាន់តែធំនឹងវានឹងធ្វើឲ្យយើងបង្កើតបានសមត្ថភាពកាន់តែធំឲ្យมันចេះធន់ត្រន់ឬក៏มันបាក់ទឹកចិត្តទេ ទោះជាថាឥឡូវនេះយើងមិនទាន់មានអ្វីអ្វីក៏ដោយប៉ុន្តែយើងមានមហិច្ឆតាគឺយើងចាប់ដើមមានអ្វីអ្វីបើមិនជាយើងនៅតែមិនមានមហិច្ឆតាទៀតអ្វីអ្វីទាំងអស់ក៏យើងនៅតែអត់មានដដែលនៅលើលោកនេះអ្នកចេះដឹងពិតប្រាកដគេអត់ខ្លាចអ្នកដែលមានទ្រព្យសម្បត្តិច្រើនឬក៏ធនធានច្រើនទេប៉ុន្តែគេខ្លាចអ្នកដែលមានមហិច្ឆតាធំអ្នកដែលមានមហិច្ឆតាធំហ្នឹងបើទោះជាឥឡូវនេះមិនទាន់មានអ្វីក៏ដោយបាក់ដើមពាក់ស្បែកជើងទទាត់ឬក៏ជើងទៅទេក៏ដោយឬក៏គាត់ជាជនពិការក៏ដោយ ក៏គេនឹងកោតញញើតខ្លាចគាត់ដែរពីព្រោះថាអ្នកដែលមានមហិច្ឆតាធំនឹងគាត់នឹងពង្រាយខ្លួនគាត់បានយ៉ាងធំទៅតាមធម្មបុលដល់ពេញព្រៀបនៃមហិច្ឆតារបស់គាត់ផលិតផលទី2គឺ Dr. Collection ជាចំណ័យកោសិកាដ៏សំខាន់នឹងចាំបាច់ដែលធ្វើឲ្យបែកភ lũ ថ្លាសាច់តឹងណែនផលិតក្របឈាមឈាមដើរស្រួលសម្រួលសរសៃឈាមបាត់ stress បាត់មុនដេកលក់ស្រួលបាត់រោគស្ត្រីបាត់ធ្លាក់ស បាត់ក្លិនហើយបាត់បញ្ហារលាកក្រពះពវៀនអាស៊ីតឡើងគឺបានយ៉ាងស័ក្តិសិទ្ធិហើយមានគុណប្រយោជន៍ច្រើនទៀតប្រើវាចុះមិនខកបំណងទេ